ព្រះនាងកៃកេយៈពិតជាបារម្ភចំពោះសុវត្ថិភាពរបស់ព្រះភារតៈណាស់ព្រះនាងក៏រសាយនៅសេចក្តីស្រឡាញ់ចំពោះព្រះរាមៈអរលីងដែលជាបុត្រមួយធ្លាប់តែធ្វើអំពើល្អចំពោះព្រះនាងនិងស្រឡាញ់ព្រះអនុជភារតៈព្រះនាងបានស្រាយព្រះកេសាក្រវែងគ្រឿងតុបតែងទាំងឡាយនិងគ្រឿងអលង្ការនានាទៅលើកំប្រាឥដ្ឋហើយស្រែកយំយ៉ាងខ្លាំងខ្លាំងគ្រានោះព្រះបាទទសរថបានយាងមកជួបព្រះនាងដើម្បីប្រាប់ដំណឹងល្អស្ដីពីការឡើងសោយរាជ្យរបស់ព្រះរាមៈព្រោះទ្រង់ដឹងថាព្រះនាងក៏ស្រឡាញ់ព្រះរាជបុត្រនេះផងដែរផ្ទុយទៅវិញព្រះអង្គពិតជាភ្ញាក់ផ្អើលជាខ្លាំងពេលឃើញមហេសីនៅលើកំប្រាឥដ្ឋទ្រង់ក៏បានសួរយ៉ាងអន្ទះសាថាមានរឿងអ្វីព្រះមហេសីព្រះនាងកៃកេយៈក៏ងើបឡើងហើយជួទឹកព្រះនាងរួចក៏បានពោលថាតើត្រឹមទៅឬទេថាព្រះមហាក្សត្រត្រូវគោរពពាក្យសច្ចៈជាជាងជីវិតខ្លួនឯងនោះទ្រង់តបវិញថាមែនហើយបន្ទាប់មកនាងក៏បានបន្តថាហើយព្រះអង្គធ្លាប់មានបន្ទូថានឹងគោរពតាមការសន្យាទោះជាមានរឿងអ្វីក៏ដោយមែនទេព្រះបាទទសរថក៏សួរទាំងភន់ភាំងទៅវិញថាត្រូវហើយប៉ុន្តែម្ចាស់អូនចង់សុំរឿងអ្វីនាងកៃកេយៈក៏បានបន្តថាតើព្រះអង្គនៅចាំទេពាក្យសន្យាចំនួន2ដែលព្រះអង្គថានឹងផ្ដល់ឲ្យខ្ញុំម្ចាស់ទ្រង់ក៏បានតបថាមែនហើយព្រះនាងកៃកេយៈក៏បានឆ្លើយតបយ៉ាងលឿនថាឥឡូវនេះខ្ញុំម្ចាស់សុំហើយព្រះអង្គបានឆ្លើយនឹងសួរទាំងឆ្ងល់ថានិយាយមកសុំអ្វីខ្លះទៅនាងក៏បានឆ្លើយថាទូបង្គំចង់ឲ្យព្រះអង្គលើកព្រះភារតៈឡើងសោយរាជ្យហើយបញ្ជូនព្រះរាមៈទៅព្រៃ14ឆ្នាំព្រះបាទទសរថក៏ភ្ញាក់ព្រឺតរួចក៏លើកឡើងថាតើអូនដឹងទេថាអូនយាមពីអ្វីទេតើព្រះរាមៈបានធ្វើអ្វីមិនគួរក៏បីចំពោះអូនបានជាចង់ឲ្យគេទៅរស់នៅក្នុងព្រៃរយៈពេល14ឆ្នាំនោះព្រះនាងកៃកេយៈតបថាទូបង្គំគ្រាន់តែសុំក្តីប្រាថ្នាតាមការសន្យាប៉ុណ្ណោះវាជារឿងរបស់ព្រះអង្គទេដែលត្រូវតែថ្វាយដល់ទូបង្គំទ្រង់ក៏មានបន្ទូលតែកំហឹងថាបងមិនយល់ទេអូនធ្លាប់ប្រាប់ថាស្រឡាញ់រាមៈដូចជាបុត្របង្កើតហេតុអ្វីក៏ប្រែប្រួលលឿនបែបនេះព្រះរាមៈធ្វើអ្វីខុសទៅបានជាដាក់ទោសគេ14ឆ្នាំឲ្យរស់នៅក្នុងព្រៃបែបនេះព្រះនាងកៃកេយៈមិនព្រមឆ្លើយតបទាល់តែសោះព្រះបាទទសរថបានព្យាយាមលួងលោមព្រះនាងកៃកេយៈពេញមួយថ្ងៃដើម្បីឲ្យព្រះនាងផ្លាស់ប្ដូរប្រតិយប៉ុន្តែព្រះនាងមិនព្រមស្ដាប់ឡើយបាទក្រុមពិបានតាមដាននៅរឿងរាមាយណៈភាគទី9រួចហើយខ្ញុំបានមានសំណួរចំនួន5ដើម្បីរំលឹកនៅសាច់រឿងនឹងបាទក៏ដូចជាដំណើររឿងផងដែរសំណួរទី1តើព្រះនាងកៃកេយៈបានធ្វើដូចម្ដេចខ្លះនៅពេលដែលព្រះនាងចាប់ផ្ដើមបារម្ភពីសុវត្ថិភាពរបស់ព្រះភារតៈ2តើព្រះនាងបានសួរព្រះបាទទសរថអំពីអ្វីតាក់ទងទៅនឹងព្រះមហាក្សត្រ3តើបំណងប្រាថ្នាពីរយ៉ាងរបស់នាងគឺអ្វី4តើព្រះបាទទសរថមានប្រតិកម្មអ្វីពេលព្រះនាងកៃកេយៈបង្ហាញនៅបំណងប្រាថ្នាទាំងពីរនោះ5តើព្រះនាងកៃកេយៈផ្លាស់ប្ដូរព្រះទ័យដែរឬទេ